អ្នកសម្ដែងសៀកពិតជាមានសមត្ថភាពពិសេសក្នុងការបំផន់ភ្នែកយើងទាំងអស់គ្នាហើយសៀកដែលមានការល្បីល្បាញបំផុតគឺជាសៀកដែលពិបាកក្នុងការស្វែងរកអាចកំបាំងរបស់វាបំផុតដូច្នេះទើបខ្ញុំបង្កើតវីដេអូបកស្រាយល្បិចសៀកទាំងនេះឡើងគឺដើម្បីស្រាយចម្ងល់អាចកំបាំងនៅពីក្រោយការសម្ដែងទាំងអស់នោះថាតើអ្នកសម្ដែងសៀកប្រើប្រាស់កលល្បិចវេទមន្តអ្វីខ្លះក្នុងការសម្ដែងរបស់ពួកគេ តទៅនេះបងប្អូននឹងបានជួបជាមួយនឹងការសម្ដែងសៀកល្បីប្រចាំកម្មវិធី American God Talent 1 គឺជាការសម្ដែងសៀកកូនភ្លោះបច្ចេកវិទ្យាឬភាសាអង់គ្លេសថា High-tech Twin Magic Act ជម្រាបសួរនិងសូមស្វាគមន៍ការចូលមកកាន់ K.Theary Entertainment Pro ហើយថ្ងៃនេះដែរខ្ញុំបាទនឹងបកស្រាយអាចកំបាំងការប្រើប្រាស់ល្បិចសៀករហស្សកម្មកំពូលល្បីបំផុតនៅលើលោក បងប្អូនអញ្ជើញទៅទស្សនាទាំងអស់គ្នាបងប្អូនភ្លោះប្រុសពីរនាក់គឺលោកជូដិនហើយនិងលោកតូនីបានសម្ដែងក្បាច់សៀកដ៏អស្ចារ្យនេះនៅលើកម្មវិធី American God Talent ដែលធ្វើឲ្យគណៈកម្មការនិងអ្នកទស្សនាជនមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងការសម្ដែងដ៏ល្អឥតខ្ចោះរបស់ពួកគេបូកផ្សំទាំងបច្ចេកវិទ្យានិងក្បាច់សៀករហស្សកម្មផងដែរតទៅនេះជាអ្វីដែលពួកគេបានសម្ដែង តូនីបានចាប់ផ្ដើមការសម្ដែងរបស់គាត់ដោយរត់ទៅក្រោយស្ក្រីនដ៏ធំមួយដែលគាត់បានយកមកដាក់នៅលើឆាកភ្លាមៗនោះគាត់ក៏បានលេចមុខនៅក្នុងអេក្រង់ក្នុងអេក្រង់គាត់បានបំបែកខ្លួនទៅជា2ធ្វើឲ្យអ្នកទស្សនានិងគណៈកម្មការដឹងថាពួកគេមិនមែនមើលតែតូនីម្នាក់ទេតែក៏មើលទៅបងប្អូនភ្លោះរបស់គាត់ម្នាក់ទៀតដែរគឺលោកជូដិនចាប់ពីពេលនេះតទៅតូនីនិងជូដិនបានធ្វើការរួមគ្នាដើម្បីសម្ដែងសៀកដ៏អស្ចារ្យមួយនេះ
ងអេក្រង់បង្កើតបានជារោពណ៌ក្រហមស្លៀកឲ្យស្រីស្អាតយើងបន្ទាប់មកតូនីយកអំពូលពីក្នុងប្រអប់បាញ់ចូលទៅក្នុងអេក្រង់បង្កើតបានជាពន្លឺថ្ងៃបំភ្លឺស្រីស្អាតហើយចូដិនក៏បានហុចពេញប៉ោងឲ្យស្រីស្អាតនោះដែរតូនីក៏បានយកប្រដាប់បាញ់សក់សម្អាតឲ្យនាងហើយចូដិនយកក្រណាត់ដណ្ដប់ឲ្យនាងភ្លាមៗនោះស្រីស្អាតចំនួន2រូបបានចេញពីអេក្រង់មកក្រៅធ្វើឲ្យគណៈកម្មការនិងអ្នកទស្សនាភាំងរកអ្វីនិយាយមិនចេញនោះទេឥឡូវកុំឲ្យខាតពេលតោះទៅទស្សនាអាចកំបាំងល្បិចស្នៀតសៀកនេះទាំងអស់គ្នាខ្ញុំនឹងបែងចែកការសម្ដែងនេះជា4ផ្នែកដើម្បីឲ្យបងប្អូនមើលទៅងាយស្រួលយល់ការពិតទៅនៅក្នុង screen នោះគ្រាន់តែជាវីដេអូដែលបានថតទុករួចជាស្រេចបងប្អូនព្រោះទាំងពីរគឺមិនបានមានទំនាក់ទំនងអ្វីជាមួយនឹង screen នោះឡើយមុនការសម្ដែងពួកគេបានវឹកហាត់យ៉ាងស្ទាត់ជំនាញដែលធ្វើឲ្យការសម្ដែងរបស់ពួកគេជាមួយនឹង screen មើលទៅមានភាពល្អអត់ខ្ចោះធ្វើឲ្យយើងមើលទៅដូចជាពួកគេមានទំនាក់ទំនងជាមួយនឹង screen នោះពិតអញ្ចឹងដោយពួកគាត់បានសម្ដែងជាច្រើនក្បាច់ក្នុងរយៈពេលខ្លីដូច្នេះខ្ញុំបាទនឹងជម្រាបជូនបងប្អូនទាំងអស់គ្នាពីមួយក្បាច់ទៅមួយក្បាច់ក្បាច់ផ្លាស់ប្ដូរកន្សែងជូតដៃក្រហមទៅជារូបបន្ទាប់ពីស្រីស្អាតបានបង្ហាញនៅលើអេក្រង់តូនីនិងចូដិនបានបាញ់កន្សែងជូតដៃពណ៌ក្រហមចូលទៅក្នុងអេក្រង់ហើយបង្កើតបានជារូបរបស់នាងតើពួកគាត់ធ្វើបានដោយរបៀបណាការពិតទៅពួកគាត់មិនបានបាញ់កន្សែងជូតដៃចូលទៅក្នុងអេក្រង់នោះទេកន្សែងជូតដៃពិតប្រាកដគឺចូលទៅក្នុងដៃអាវរបស់ពួកគាត់ឯណោះវិញពួកគាត់បានប្រើប្រាស់ឧបករណ៍ដែលជាប្រភេទកៅស៊ូដែលបានទាញកន្សែងជូតដៃចូលទៅក្នុងដៃអាវនៅពេលដែលពួកគាត់ប្រឡែងវានៅក្នុងពេលនោះដែរកន្សែងជូតដៃ2ផ្សេងទៀតក៏បានលេចនៅលើអេក្រង់ដែលធ្វើឲ្យមើលទៅដូចកន្សែងជូតដៃ2នោះហោះចូលទៅក្នុងអេក្រង់អញ្ចឹងហើយវាបង្កើតបានទៅជារូបឲ្យកញ្ញាដ៏ស្រស់ស្អាតរបស់យើងការពិតទៅវាគ្រាន់តែជាវីដេអូដែលបានលេងលើអេក្រង់តែប៉ុណ្ណោះអ្វីដែលតូនីនិងចូដិនត្រូវធ្វើគឺគ្រាន់តែប្រឡែងកន្សែងជូតដៃនោះឲ្យចំពេលដែលវាចូលទៅក្នុងអេក្រង់ជាការស្រេចបង្កើតបានជាការបំផន់ភ្នែកដ៏អស្ចារ្យមួយក្បាច់អំពូលហោះចូលទៅក្នុងអេក្រង់តូនីគឺមិនបានយកអំពូលនោះដាក់ចូលទៅក្នុងអេក្រង់នោះទេវាគ្រាន់តែជាវីដេអូដែលលេងនៅលើអេក្រង់ដែលមើលទៅដូចអំពូលហោះចូលទៅក្នុងអេក្រង់អញ្ចឹងដោយដែលបងប្អូនបានឃើញគឺគាត់បានលាក់អំពូលនៅខាងក្រោយតុមួយនេះក្បាច់ពេញប៉ោងហោះចូលទៅក្នុងអេក្រង់នៅត្រង់ចំណុចមួយលោកចូដិនបានយកពេញប៉ោងពណ៌លឿងហុចឲ្យកញ្ញារបស់យើងនៅក្នុងអេក្រង់ប
ប្រសិនបើបងប្អូនមើលវីដេអូនេះដោយប្រុងប្រយ័ត្នយើងឃើញថាគាត់បានច្របាច់បបែកពេញប៉ោងនោះហើយយើងឃើញថាវាធ្លាក់ចុះមកក្រោមគេហេតុធ្វើឲ្យពេញប៉ោងបាត់ពីដៃរបស់គាត់នៅពេលនោះដែរពេញប៉ោងក៏បានបង្ហាញនៅលើអេក្រង់តែម្ដងបាច់ជប់ស្រីស្អាតលួសមកលើឆាកប្រសិនបើយើងបញ្ឈប់វីដេអូនៅត្រង់នេះយើងឃើញថាមានតុមួយនៅខាងស្ដាំនៃអេក្រង់ ហើយវាជាកន្លែងដែលស្រីស្អាតទាំងពីរលាក់ខ្លួនមុនពេលដែលពួកគេចេញមកក្រៅយើងក៏ឃើញថាលោកជូដិនបានយកកន្សែងមួយមកបាំងនៅចំពីមុខដែលធ្វើឲ្យស្រីស្អាតទាំងពីរអាចវាមកដល់ចំផ្នែកកណ្ដាលនៃឆាកមុនពេលបង្ហាញទៅទស្សនិកជនដូច្នេះបន្ទាប់ពីបងប្អូនបានទស្សនាការបកស្រាយរបស់ខ្ញុំបាទចំពោះល្បិចសម្ដែងសៀកខាងលើរួចមក ខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តចំពោះការបកស្រាយនេះសូមអធិស្ឋានផងដែរប្រសិនបើមានកំហុសខុសឆ្គងដោយប្រការណាមួយសូមបងប្អូនមេត្តាចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណសូមគោរពលា